Chẳng dương mà thơ lùm hạt thêm lòng bạn độc từng ở khía nhưng thôi càng ăn bật thiền sẵn chẳng dương to lùm hạt tí 4 lùm hạt cứ xâm rạp tiêm lòng bạn độc nia bê khả mốc bị bọn phây mùi hay lùm hạt lý cứ ở xa chênh và lóng nè chẳng bây giờ sơ bạn ăn quát bây giờ chênh mọc tiện xì lăng muối cho chênh chỉ bị này đại khăn đói rụp bắn bị stống miên cùng ra đơn a chọn bàn hay nhé cùng ra đáng a chọn bàn cùng ra chỉ từ tức cứ dân tàng đói rồi này tìm muối đạo Usman Borisot muối bỏ phết đơn miên trung luôn môn ẩn ỏng này tìm bị đạo Usman Borisot muối bỏ phết tiết đơn miên trung luôn môn ẩn nữ chẳng những squal pi cứ ẩn ỏng được ẩn nữ cái đăng tha không xí lăng Usmanទាំងពីរប្រភេទមានបរិមាណសរុប n ស្មើទៅនឹង21ម៉ូលអញ្ចឹងយើងដឹងហើយថា n ស្មើនឹង21ម៉ូលគឺបានមកពី n អងបូកជាមួយនឹង n មានសីតុណ្ហភាពទេនឹងសម្ពាធ P2 ស្មើ P1 ស្មើទៅនឹងសម្ពាធ T2 ស្មើនឹង T1 ស្មើទៅនឹង T អញ្ចឹងមានន័យថាពួកហ្នឹងគឺថេយើងអាចសម្រួលបានហើយតាមសមីការ Usman Borisot អញ្ចឹងគេឲ្យយើងគណនា n អងនិង n ប្រសិនបើប្រវែងL អង60 cm ហើយ L 10 cm នេះគឺជារូបភាព L អងវិញយើងអាចថាវាស្មើនឹង60 cm L គឺ10 cm អញ្ចឹងគេចង់ដឹងថាចំនួនម៉ូលនៅក្នុងធុងទី1មានតម្លៃប្រមាណម៉ូលហើយចំនួនម៉ូលក្នុងធុងទី2មានតម្លៃប្រមាណម៉ូលអញ្ចឹងយើងមើលរូបអាចសន្និដ្ឋានបានហើយថារូបទី1ត្រូវតែមានចំនួនម៉ូលធំជាងរូបទី2ព្រោះរូបភាពដែលគេដាក់យើងមើលនេះឃើញទេទំហំហ្នឹងអញ្ចឹងយើងអាចសន្និដ្ឋានបានចាចឹងកុំឲ្យខាត់ពេលយូរយើងធ្វើដំណោះស្រាយទាំងអស់គ្នាយើងមើលគេមាន n ស្មើនឹង n1 បូកជាមួយនឹង n2 ស្មើនឹងប្រមាណម៉ូលមិញនេះស្មើនឹង21ម៉ូលអូខេចឹងដើម្បីដោះស្រាយសមីការអូស្មန်នេះបានទី1បងប្អូនត្រូវប្រើសមីការអូស្មန်បរិសុទ្ធតាក់ទងជាមួយនឹងសមីការភាពយើងដឹងហើយថាពេលទី1ក៏មានទេទី1ក៏មានពេលទី2ក៏មានទេទី2ក៏មានអញ្ចឹងគឺយើងប្រើតាមសមីការភាពទី1យើងសិក្សាទៅលើតោះអញ្ចឹងយើងសិក្សាទៅលើអីភាពដើមមកភាពដើមយើងមានអីគេសមីការរបស់យើងមិនស្មើនឹង p អង v អងស្មើទៅនឹង nr ទេអងយើងសាកមូលវាឲ្យក៏បានដែរណាពេលដែលយើងសាកមូលវាឲ្យវាត្រូវស្មើអីមៀតរបស់ស៊ីឡាំងមិនស្មើនឹងអីគេមៀតរបស់ស៊ីឡាំងឃើញទេកន្លែងនេះប្រវែងអញ្ចឹងដើម្បីរោមៀតស្មើបាតគុណនឹងកម្ពស់អញ្ចឹងមៀតរបស់ស៊ីឡាំងស្មើបាតគុណនឹងកម្ពស់អញ្ចឹងយើងធ្វើការជួសជុលអញ្ចឹង p អង a l អងស្មើទៅនឹង n r t អងណា n r t អងតោះមកយើងសិក្សាទៅភាពស្រេចចេញមើលភាពស្រេចp ដឺv ដឺស្មើនឹង n ដឺ r t ដឺអញ្ចឹងពេលដែលយើងសាកមូលកន្លែងហ្នឹងឲ្យហើយអញ្ចឹងយើងបាន p ដឺ a ប្រវែង l ដឺស្មើទៅនឹង n ដឺ r t ដឺអញ្ចឹងយើងមើលមិញគេប្រាប់ថាសីតុណ្ហភាពនិងសម្ពាធគឺស្មើគ្នាអញ្ចឹងកន្លែងនេះយើងតាំងវាមកសមីការ1នេះសមីការ2អញ្ចឹងយើងយក1ធៀប2គេបានតោះគេបានអី p អង a l អងនៅលើ p ដឺ a l ដឺស្មើទៅនឹង n អង r t អងនៅលើ n r ដឺ t ដឺឃើញទេតែសីតុណ្ហភាព t អងស្មើនឹងសីតុណ្ហភាព t ដឺសម្ពាធ p អងស្មើនឹងសម្ពាធ p ដឺអញ្ចឹងយើងធ្វើការសម្រួលអញ្ចឹងយើងធ្វើការសម្រួលសិនបើពេលនេះអស់អញ្ចឹងពេលនេះអស់នេះសម្រួលអស់ឃើញទេហើយ RT នេះសម្រួលអស់អញ្ចឹងនៅសល់អីអញ្ចឹងនោះយើងនៅសល់អី L អងនៅលើ L ដឺស្មើទៅនឹង n អងនៅលើ n ដឺដោយអីនេះដោយប្រវែង L អងស្មើទៅនឹងប៉ុន្មានប្រវែង L អង60និង10 cm
នេះ60សង់ទីគឺដក2តមកដឺស្មើទៅនឹង10សង់ទីម៉ែត្រអញ្ចឹងយើងបាន10គុណ10ស្អីគុណដក2ម៉ែត្រអញ្ចឹងគេបាន60គុណ10ស្អីគុណដក2ធៀបទៅនឹង10គុណ10ស្អីគុណដក2អញ្ចឹងយើងធ្វើការសម្រួលនេះអស់អញ្ចឹង n អងនៅលើ n ស្មើចឹងយើងបានប៉ុន្មាន6ចឹងយើងបាន n អងនៅលើ n ស្មើទៅនឹង6ចឹងនោះនាំឲ្យ n អងស្មើទៅនឹង 6n n ចឹងយើងតាមវាដោយសមីការ3ម្យ៉ាងទៀត n សរុបស្មើទៅនឹង n អងបូក n ស្មើទៅនឹង21ម៉ូលចឹងគេបាន n អងយើងស្មើនឹង6 n បូកជាមួយនឹង n ស្មើទៅនឹង21ម៉ូលចឹងយើងបូកមកបាន7 n ស្មើទៅនឹង21ចឹងនាំឲ្យ n ស្មើទៅនឹង21ចែកទៅនឹង7ម៉ូលចឹងហ៎ចឹងពេលដែលយើងចែកទៅបានប៉ុន្មានគឺ3ម៉ូលអាហ្នឹង n តោះមកយើងយកសមីការយើងតាំងថា4ចុះ4ជួសក្នុង3ចឹងយើងបានចឹងយើងបានអីយើងបាន n អងស្មើទៅនឹងអីនេះសមីការ3 6 n 6គុណជាមួយនឹង n 3បាន18ម៉ូលអូខេចឹងដូចនេះចំនួនម៉ូល n អងស្មើ18ម៉ូលនិង n ស្មើនឹង3ម៉ូលណាចឹងលំហាត់ហ្នឹងចាប់តែប៉ុណ្ណឹងបើមានចម្ងល់អីអាចសួរបន្ថែមដើម្បីធ្វើដំណោះស្រាយ